សួស្តីបងប្អូនអរគ្នាសម្រាប់រស័យឆ្នាំម្សាញ់នៅក្នុងខែមិថុនានេះត្រូវផ្ដោតទៅលើចំណុចសំខាន់មួយចំនួនដូចខាងក្រោមបាទទី1បានន័យថាយើងត្រូវមានកៅថា grateful ណាមានការថ្លែងអំណរគុណឬក៏ដឹងគុណបាទ grateful នេះជួយយើងបានច្រើនមែនទែនបានន័យថាវាបដូរការគិតរបស់យើងណា mindset យើងនៅពេលដែលយើងគិតរឿងវិជ្ជមានធ្វើឲ្យយើងបាទទទួលបានរឿងល្អបាទយើងមើលរឿងអីមួយឆ្លុះបញ្ចាំងពីភាពវិជ្ជមានឆ្លុះបញ្ចាំងពីរឿងតើបញ្ហានឹងកិច្ចការនោះវាបានព្រៀនយើងអីខ្លះវាធ្វើឲ្យខ្លួនយើងនឹងវាមានភាពរីកចម្រើនរុងរឿងទៅតាមនឹងដែរបាទចំណុចទី2តកតងជាមួយនឹងសុខភាពបាទសម្រាប់ម្សាញ់ត្រូវផ្ដោតទៅលើសុខភាពឲ្យមែនតើនៅក្នុងខែ6នេះគឺឧទាហរណ៍ថាបើយើងលើសគីឡូយើងត្រូវការសម្រកទម្ងន់បាទយើងត្រូវការរៀបចំរបបអាហារយើងត្រូវការបន្ថយការញ៉ាំផ្អែមការញ៉ាំជាតិខ្លាញ់ឬក៏យើងត្រូវការត្រួតពិនិត្យបាទសុខភាពយើងឲ្យបានទៀងទាត់ក្នុងករណីយើងមានជំងឺប្រចាំកាយពីមុនមកអញ្ចឹងវាអាចនឹងធ្វើទុកនៅក្នុងខែ6នេះបាទដោយឡែកចំណុចទី3ដែលម្សាញ់ត្រូវចាប់អារម្មណ៍គឺតកតងជាមួយនឹងការពិនិត្យទៅលើកិច្ចកងត្រាឯកសារផ្សេងគឺត្រូវមានការប្រុងប្រយ័ត្នបាទហាមធ្វើអីដែលបំពានទៅលើច្បាប់ឧទាហរណ៍ថាជីខុសភ្លើងស្តុបឧទាហរណ៍ថាកិច្ចពន្ធឧទាហរណ៍ថាធ្វើរឿងណាមួយដែលខុសបាទនឹងច្បាប់អញ្ចឹងអាចនឹងទទួលរងការផាកពិន័យបណ្ដាលឲ្យមានការខាតបង់បាទអញ្ចឹងកុំភ្លេច like share វីដេអូនេះជាមួយនឹងការ follow page របស់ Batalai with Metaphysics ក៏ដូចជា follow account TikTok ដើម្បីទទួលបានវីដេអូល្អៗទៀតទាក់ទងជាមួយនឹងឆ្នាំទាំង12នៅក្នុងខែមិថុនានេះបាទសូមអរគុណ